ងសាក់ហើយយកវ៉ាលីគាត់ឈ្មោះលួឆាវសពថ្ងៃធ្វើការនៅស្ថានីយ៍ត្រួតពិនិត្យក្នុងប្រលានយន្តហោះអន្តរជាតិរៀងរើសុំសួនធ្វើឲ្យគេចង្អៀតក្បាលមើលគ្រប់គ្នាគាត់ជាជនជាតិដីគោកគាត់ជាតារាខ្សែភាពយន្តខ្នាតតូចប្រចាំនៅអន្តរប្រវេគាត់មានមុខមាត់ស្រស់ស្អាតដូចជាតារាចម្រៀងនិងតារាបង្ហាញម៉ូដដូច្នេះហើយក៏ត្រូវបានក្រុមហ៊ុនឈ្មោះជើងសាអញ្ជើញទៅថតខ្សែភាពយន្តខ្នាតតូចពេលថតដំបូងបង្កើតរឿងសំណោចជាច្រើនខ្ញុំតែងគិតថានៅតៃវ៉ាន់ខ្ញុំស្គាល់ផ្លូវច្បាស់ណាស់ក៏ប៉ុន្តែពេលចេញដំណើរទៅក្រៅជួនកាលនៅតែបង្វែងផ្លូវហើយខ្ញុំតែងគិតថាខ្ញុំអត់បញ្ហាទេខ្ញុំក៏ចង់ឌុបមិត្តភ័ក្តិពួកគេក៏សប្បាយចិត្តខ្លាំងណាស់ហើយទុកចិត្តខ្ញុំទាំងស្រុងតែក្រោយមកខ្ញុំដប់ពួកគេបង្វែងផ្លូវរកមិនឃើញសោះគាត់រៀបការមកតៃវ៉ាន់7ឆ្នាំគាត់បានប្រាប់ថានេះជាការងារទី1ក្នុងជីវិតគាត់មនុស្សស្មានថាសបិននេះអាចសម្រេចបាននៅតៃវ៉ាន់ហើយខ្លួនខ្លាយជាម្ដាយគេហើយទើបបានទៅសម្រេចសបិនដែលខ្លួនបានប្រាថ្នានៅពីតូចត្រូវហើយនៅមានរឿងខ្លះអភិវឌ្ឍមិនដូចគំនិតរបស់យើងទេអ្វីៗទាំងនេះវាប្រៀបដូចជាព្រះជាម្ចាស់ដាក់កំណត់ឲ្យអញ្ចឹងសបិនរបស់គាត់បានសម្រេចនៅតៃវ៉ាន់ធ្វើឲ្យគាត់អរព្រះគុណព្រះជាម្ចាស់ខ្លាំងណាស់ពីព្រោះកាលគាត់រៀននៅប្រទេសរុស្ស៊ីមិនទាន់ចប់ផងក៏បានស្គាល់ស្វាមីគាត់15ថ្ងៃក្រោយមកអ្នកទាំងពីរក៏បានរៀបការមកតៃវ៉ាន់ពេលនោះស្វាមីខ្ញុំនាំខ្ញុំទៅមន្ទីរពេទ្យហើយនៅមន្ទីរពេទ្យគាត់ថែរក្សាខ្ញុំ3យប់3ថ្ងៃដោយមិនបានសម្រាកបន្តិចសោះពេលនោះគាត់ធ្វើឲ្យខ្ញុំស៊ីអារម្មណ៍ណាស់ពួកយើងស្គាល់គ្នាតែ15ថ្ងៃក៏សម្រាប់ចិត្តរៀបការប៉ុន្តែពេលនោះឪពុកម្ដាយខ្ញុំមិនយល់ព្រមទេពួកគាត់គិតថាមានតែកូនត្រីមួយគត់មិនអាចបានទេក្រោយមកឪពុកខ្ញុំក៏និយាយថាប្រសិនបើគាត់ធ្លាប់ជួយសង្គ្រោះកូនពួកយើងអាចសងគុណគាត់បានប៉ុន្តែកូនមិនអាចរៀបការជាមួយគាត់បានទេនៅតែក្រោយពីខ្លួនមានកូននិងមានការងារមួយកំពុងរីចម្រើនគាត់មានក្តីអំណរនិងរីករាយក្នុងចិត្តជានិច្ចហើយគាត់តស៊ូគ្រប់បែបយ៉ាងពីព្រោះគាត់គិតថាអ្វីៗទាំងនេះសុទ្ធតែព្រះជាម្ចាស់រៀបចំឲ្យគាត់ដ៏ល្អបំផុតហើយ